xin chui subscribe nâng bằng xin nhạc đăng nẹ môi phóng. Xin mong con tất chất nhạc đăng nẹ đại chui control lưu channel này. Today, nè, ok, nè, chúc chim bát tết hai đi nam football. Ngay nè, chim nâng mò rì vì dư tết tông tư nâng tóc tóc tai thò mì chim mì chốt tết hai chút ở lúc nè. Chim bữa ở lúc nè, đàn sờ lạnh bạc thò mì chim xâm cập lịch. Chú subscribe nè channel này phong, đảm bày tết tù bàn video. Mày thơ mày tết tông tư nâng tóc thò mì chim tết ở nè. Hello, nè, ok, nè, có lẽ mưa tóc nè. ដំណនេះជាប្រភេទតុកតែតែវាជាប្រភេទឈើពេញមួយគល់តែម្ដងនៅទាំងអស់គ្នាសម្រាប់អ្នកដែលស្រឡាញ់ចូលចិត្តបានធម្មជាតិសំគមមើលរំលងតុកមួយនេះអីពីព្រោះថាតុកនេះពិតជាស្អាតមែនតើពីព្រោះថានៅខាងលើបានឆ្នៃវាចេញជាស្រទាប់ស្លឹកឈូកយ៉ាងរស់រវើកតែម្ដង យើងសាងឡើងចេញអំពីឈើមួយគល់តែម្ដងឆ្នៃវាពុះវាហើយឆ្នៃវាចេញជាផ្ទៃមុខខាងលើយ៉ាងស្រស់ស្អាតជាពូអ្នកដែលស្រឡាញ់និងពេញចិត្តតុកធម្មជាតិតុកមួយនេះពិតជាស័ក្តិសមនឹងអ្នកទាំងអស់គ្នាហើយសម្រាប់ក្រេបរសជាតិតែពេលល្ងាចសម្រាប់ពីការងារជាពូព័ត៌មាន តាមតេតតងទៅនឹងគណៈរបស់នោះអង្គនេះអស់លោកអ្នកអាចធ្វើការទំនាក់ទំនងទៅបងក្រុមផ្ទាល់តាមរយៈលេខ 015 6816 ដើមចំពោះថ្នាំដែលប្រើទៅលើតុកនេះវិញគឺប្រើបែបសាកម 70% បាញ់បែបធម្មជាតិតុកនេះក៏មានភ្ជាប់ជាមួយនឹងកូនកៅអីចំនួន 4 គ្រាប់ផងដែរសម្រាប់ឲ្យអ្នកទាំងអស់គ្នា អរគុណចំពោះការតាមដាននៅវីដេអូនេះហើយក៏មានកុំហោះខុសឆ្គងមេត្តាខន្តីទៅផងចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយ Subscribe នៅ Channel នេះផងអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងនៅ Channel នេះអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត